ប៉ុន្តែយើងប្រើជាមួយនឹងជុំស្អីអូលីវអ oil ទៅស្អីអូលីវនឹងមិនអ oil ដូចគ្នាដូចគ្នាទៀតក្រោយចុះឲ្យយើងវិញវ៉ាន់អត់ទៅតោះមកខ្វះខ្វាយជួយគេវិញមិនកុំផងអាចារ្យពួកគេនេះពាក់ដើម្បីចូលដល់បាយគេអល់ល្មមដែរបើយើងកុំផងអាចារ្យ Let's go បងអាយ៉ាក្រុមឆៃបើសម្រាប់ចរោជួយគ្នានេះមកអាមិនជួយប្រុសអត់ទេបងខ្ញុំជួយ1 2 7ចឹងណាគ្មានបញ្ហាប្រុសគេនេះមិនទេចាំខ្ញុំជួយកុំឲ្យថាមិនមានមនុស្សចេតនាសោះបើដល់យើងជួយទីហ្វាមជួយចឹងណាអានេះយើងលេងកំកោអានេះគេហៅថាលេងមិនកោបើដល់អរគុណចាន់សៃហាគុណចាន់ទេមកសម្រាប់5សេជុំក្នុងឡាយបងគុណចាន់អាជួយមួយឯងជួយមួយឯងមានលុយវិញចឹងណាមួយឯងចរោណា Let's go មកក្រែងក្រែងមកក្រែងក្រែងមកលឿនបងអូខេបងឯងចរោណាឲ្យមានលុយមានឯងចឹងណាឲ្យឆាប់អានវាយចេញអីចឹងទៅបើដល់អរគុណខ្ញុំមួយចឹងមកបើដល់យកបងឯងណាក្រែងណាក្រុមឆៃបងឡាញ់ចរោទៅណោះចូលបងឡាញ់ទាត់ iPhone ដាច់ខ្សោបអើអាលីខ្សោអាលីពីអ្នកបាត់មានទៀតពូអើដល់កោដល់វាចូលទៅអាពីទឹកផងឡាញ់ចរោដល់កោហើយមានថាមានទេពូអត់ទៅអាពីទឹកផងរបៀបខ្លាញ់ញ៉ាំគោងប៉ាំងទៅបងមួយសិនមកវាយទៅវាយទៅវាយវាយទៅវាយទៅសុំឈាមវាយហ្វាយលឿននេះមកយូរដល់កោបងណាបានយូរមែនបើលឿននេះមកចូលទៅទៀតអើដាច់ខ្សោបាត់ហើយគេនេះមកណាទៅពូឡូអើមានក្បាច់នឹងទៀតពូញ៉ាច់អូខេ perfect ពូចូលឡាញ់ណាโอเคបងមកចូលទៅបែបងមកគេមកគេអូខេមកគេមកគេមិនណាយមិនទាន់ហើយមកពីគៀវឡានេះអូខេបងមកចូលទៅឡាននេះអាចអឺមិនត្រូវដល់យើងទៅពុះដាច់ចោលខ្ញុំមកដល់យើងជោគជ័យខំគេវាយមកជោគជ័យដល់យើងនេះមិនណាយចូលដល់ណាមួយដល់យើងជោគជ័យដល់យើងតបមកផាច់ផាច់ផាច់លុយសុទ្ធដល់យើងអូខេបងមកគេបញ្ហាពូមិនណាយហើយបងសម្លាញ់ចូលណាអានេះខ្ញុំសុខចិត្តលះបងជីវិតដែរដើម្បីខ្ញុំអង្គីលអរគុណ200 star ជុំរបស់ណាបងអរគុណចាំ200 star បងឯងពីម៉ាណេតអរគុណនេះម៉ាណេតសម្រាប់200 star ជុំរបស់ជុំសម្រាប់សូមអរទៅទៅទីមេបងអរគុណច្រើនបាទបងខ្ញុំចាំឲ្យ4សាំងបងជុំនេះសាប់បើខ្ញុំតបឲ្យ4មកខ្លាំងរបស់សាប់បើណាបងវាយគេវាយគេវាយវាយវាយមួយវាយមួយទៅចាំមេគេវាយគេហុកត្រូវគេហុកត្រូវស្បៃគេហុកត្រូវស្បៃអូជួយស្បៃរបស់គេដែរយើងតបទីគេហុកត្រូវមកមើលមកពូលនេះតើខ្ញុំណែថាគេមិនដល់គេហុកយើងត្រូវអាយ៉ាយ៉ាអាយ៉ាតំណងមកគេពូយ៉ាយ៉ាជប់ចូលសម្លាញ់ចរន្តយូរខ្ញុំញាប់ពូអត់ថយខ្ញុំប្រូខ្ញុំញាប់ពូ Let's go ជុំគេបណៃអូខេចូលវាសិនមកបងវាសិនមកនេះអឺចាប់តាមមួយខ្លាំងដល់ពូញ៉ាចូលមកបូឆ្លឹបដាក់គេមកប្រាប់យើងឆាយឆាយទៅជុំម៉ាំងកុំបងបងហើយនេះឆាមីដល់កោអេនជេឡាអឺលបងឡៃឡាមកខ្ញុំរត់ត្រយណាមានទៀតពូឡៃឡារត់ត្រយណាមានទៀតពូគេនេះពឹងលៃឡាចាប់អត់ដល់ញ៉ាពឹងលៃឡាជីវិតស្មាតហ្វូនគេមានប៉ុណ្ណាមកចរន្តឡានរបស់ខ្ញុំអត់ឆេលីងមែនទេគេនេះផ្នែកបងប្រុសអញ្ចឹងគេនេះខ្ញុំគួរតែធ្វើការដើរទៅ support ជាមួយនឹង Hero ផ្សេងវិញអរិយនេះមកខ្ញុំគួរតែការទៅ support ខ្ញុំផ្សេងវិញប្រហែលជាល្អជាងដល់បងខ្ញុំ Let's go boo ញ៉ាំគោមកបួតក្លឹបអូខេអត់អត់បានលើមកទៅដាច់ចោលដាច់ចោលដាច់ចោលស្ដាយដាច់ចោលដាច់ចោលបន្តហើយអូខេបង perfect អត់បានបែបគុណបាក់លេងណាបងខ្ញុំគេនេះផ្នែកចូលលោករូមីងវត្តចោលហើយអត់បានពូចេះមកខ្ញុំដាក់ម្ដងមកខ្លាប់ញ៉ាំប៉ាំងអូខេបងចាំតិចអត់ចូលលោករូមីងវត្តចោលហើយដល់បងយើងអបាយរូមមិនយ៉ាវាអត់មានលុយដល់យើងលក់វត្តចោលបានមែនបើយើងគេនេះមកណែអត់មានលុយហ្មងបើលក់រូមមិនវត្តចោលខ្សែរូមមិនខ្សែបើខ្ជិលញ៉ៃបើអេឥឡូវចាំនេះទុកទុកថាទុកបន្តិចទៀតណាបើយើងទុកបន្តិចទៀតណាឥឡូវយើងគេនេះមកណែ Let's go boo ពីវាយគ្នាទៀតហើយបើមានស្នេហ៍ Hello bro ខាងគេបុកបំដាច់ពីទីទៅ Let's go ញ៉ាច់ចាប់ខាងរូមខាងពុះក្លឹបញ៉ាច់ពងបាក់បាយបើរូបួយនេះណែវាយគេនេះមកដាក់ផ្លាប់ផ្លាប់មកណែ3 2 1 1 2 3មកផ្លាប់គេយកចៃដល់យើងណែតែប៉ុណ្ណឹងបោះពោដល់យើងរីខតទេអូអាចារ្យពូរីខតទេអូខេបងទីដែរសិនណាគេបញ្ហាប្រហ្គេនេះមិនប្រហ្គណែណែមិនពឹងលើណាមិនខ្វល់ហ្នឹងតែជួប្រហ្គមិនពឹងមួយណាតែនឹងចោលហើយបើស្មាតហ្វូនណែបងណែបើស្មាតហ្វូនមកណែអូខេបងមកលើមិនទាន់ក្រសែរូមវិញចាំតិចទៀតបើដល់យើង15នាទីយើងហើយបងមិនច្រើនហ្គេនេះខ្ញុំប្រហែលតែជួយឡែមសេងជួយចៃឡុងអញចៃឡុងសុខជួយចៃឡុងទៅឡុងជិះតើបងចៃឡុងចាំខ្ញុំជួយតែខ្ញុំជួយចៃឡុងជួយឡានដូចមិនកើតទេឡានដូចជាមិនតំណងសោះបើដល់យើងអត់កើតសោះហ្មងឡានចឹងគេនេះយើងអាចទៅការជួយបងតោះតោះ Let's go អរគុណរ៉ាត់410រៀលជំនួសដែរបងប្អូនចាំទេ Let's go បងវាយគេមកវាយគេវាយមកចុះចុះទៅយូរទៅលោតវាយវិញទៅវូណាទៅវាយដល់យើងគេនេះមិនណាបងជួយដល់ណាយអនត្រុំឆែបចាក់គេមួយម៉ាំងដេញវាយគេតែតែបីដៃវិទ្រីមួយម៉ាំងដល់ថយព្រៃគេបាញ់ពីមីក្រូ Let's go ពូជោគជ័យតែអត់ទូទាស់មកដល់យើងគេនេះទៅពូឡូឆាច់ឆ្ងាយគួងបាំងបូតបាយបើពូបំ Let's go ពូខ្លាប់បាយទៅជួសាយអីយ៉ាយកចង់ដេញវាយចំអីទីនេះម៉ៃនេះម៉ៃទីនេះម៉ៃអីយ៉ាទីនេះម៉ៃចង់ចង់ចង់ម៉ៃម៉ៃសូនឡើយម៉ៃម៉ៃសៃសង្ហាតែមានសៃពូសៃសង្ហាច្បាស់បោះសូនទីផនទីវិញមកណោះបាយតែមួយអូខេបងឡាញ់ clear ខ្ញុំ clear ឲ្យបងចឹងញ៉ៃម៉ៃដេញនេះជើងផលឃ្លៀបដល់យើងខ្លាប់ប្រយប្រែនេះយ៉ាដេញម៉ៃយ៉ាដេញម៉ៃទៅចូលពូឡូម៉ៃអត់ត្រូវអូនទេអូខេគ្មានបញ្ហាដាច់ប៉បតិចទីនេះស្ទើមអាលីខសល់អើយឡានណាខ្ចប់វិញបងតែសៃរូមមិញវត្តចោលអត់បានពូអូខេបងសម្លាញ់តបងខ្សែរូមខ្ញុំខ្ជិលទុកដល់យើងគេនេះអូខេបងសម្លាញ់ខ្សែរូមមិញមួយចុងខ្សែអត់តាន់ចាញ់ទៀតដល់យើងតែអានេះតលក់អត់ប្រាប់យើងតលក់អត់ម៉ែណា
អាកន្សែរូមីងកន្សែបានតែនឹងតោះលក់អញ្ចឹងចាញ់ដល់ពេលយើងស្អែកក្រោយបើយើងអូខេបងតែដៃយើងប្រុសយើងទុកមួយសិនបើជួយគេផ្នែកអូខេបងបងវាយគេបានវាយគេបានបងវាយវាយបានវាយបានបងវាយមកវាយមកខ្ញុំទៅនេះវាយមកនេះវាយមកនេះវាយគេមកខ្ញុំហោះខ្វាក់ញាច់ពងគេគេជោគជ័យដល់យើងវាយធ្វើ20មកប្រុសបាក់ខ្សែហាងខ្ញុំខ្សែហាងសាប់ប្រុសខ្សែហាងក៏បើដល់ជោគជ័យដល់យើងខ្ញុំហោះក្រៅទៀតកដុំខែវើយបងសម្លាញ់យើងបងដើរដើរដើរដល់កដល់គាត់អានេះមិនថាដើរត្រង់ភ្លឹងគេហុកបាត់ភ្នែកហុកត្រូវទេបងសម្លាញ់ជ្រូនអូខេបងបងឯណាទៅចឹងចឹងគេហុកបាត់ភ្នែកហុកត្រូវបងប្រុសគេនេះកដុំខែវើយបងសម្លាញ់ជ្រូនអានេះមិនថា Vivo មែនឯណាឡាយឡាមកខ្ញុំមានលុយទេទៅឡាវខ្ញុំចូលចូលសោះហើយឡាវខ្ញុំអឺមកបងដល់ឲ្យទៅទៅបង TV skill ដាក់ skill មកខាងម៉ាំងពងដាក់ skill ទូជោគជ័យខតទេមិនថាបងគេនេះផ្នែកប្រុសរីវេធានាដល់កដល់មានទៅស្គាល់បងតែឡាវខ្ញុំមិនយ៉ាងបែរយើងក្រាហ្វិកគាត់បាន3600 goal ហើយឡាដូចខ្លួនឯងចឹងអត់តមានដើម្បីទេបងប្រុសអញ្ចឹងយើងត្រូវធ្វើម៉េចជួយគ្នាខ្ញុំជាមួយនឹងយិនក៏អត់មានដើម្បីដែរបងប្រុសងាប់ហើយបងមីអាមានលុយម្លឹងម្លងបងប្រុសយើងមីអាមានលុយដល់កមីអាបងឯងខ្ញុំរូមមិញគេនេះនឹងគិតខុសទៅត្រូវហ៎បើចាំមីវារិះសារិះចេះស្ដីរបស់បងប្រុសហ៎វិបរិះសារិះចេះស្ដីរបស់បងចាំបាយគេចាំបាយគេមកនេះតែគេមកចាំបាយខ្ញុំមកនេះចាំបាយនេះមកតែគេមកចាប់ឆាមីប្រៅគេគេញ៉ាំខេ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 ចុកចៃខេចុកចៃហ៎នេះនេះបងមាញ់អារបៀបប្រឆាច់អឺវាយមកវាយមកវាយមកបងជួយនេះមិនជើនេះនេះមិនជើគូលេសកូនេះជួយនេះមិនជើគូលេសកូនញ៉ាំធ្វើប្រេមអូខេបងមាញ់គេចាក់ស៊ីស៊ីមកហើយបងខ្ញុំអើយពីត្រូវពីត្រូវដល់ថយប្រយនេះមិនខ្ញុំបានទេពូអាយ៉ាយ៉ាយ៉ាមិនអរយ៉ាយ៉ាមិនយ៉ាមិនអរយ៉ាញ៉ាំបាច់ចោលអាយ៉ាចង់ដេញវាយអូនដល់ចូលក្រោយទៅបៃណូរត់ចាប់ដៅអារបៀបចាប់ដៅចាប់ដៅចូលមកសម្លាញ់បងនឹងចុះវិញវាយខ្ញុំវិញបងគាត់ Let's go តបមកក្រោមក្រោមក្រោមតាតបមកក្រោមមកក្រោមមកគេនេះផ្នែកប្រុសអូខេខ្ញុំចាប់មានលុយប្រដៅដែរហើយបងបងវាយមកនេះនេះខ្សែខ្ញុំវាយមកមិនធ្វើបងមិនធ្វើបងធ្វើបងធ្វើបងណាវាយវាយមកឲ្យធ្វើកំភៃមើលបងឈឺឯងមកឲ្យកំភៃបងកុំបារម្ភកុំភៃកុំបារម្ភនេះគេគេជួយគេនេះឆ្កែមក perfect បាទអូបងម្លាញ់គេនេះដល់ carry ខ្ញុំបបោបងគេនេះមកណាអូខេបងណាចាំឡានឡាមកខ្ញុំមានលុយហើយណាបងឡានតើមានលុយដល់តលលុយយ៉ាងម៉េចដល់ឡានឡាដូចគ្នាអូខេបងសម្លាញ់ចាំតិចដល់មើលកើបកើបសិនទៅយើង Let's go ពួកអើប្រាប់ម៉ែក្រណាកាត់បងម្លាញ់ចូលមកដល់ផ្ទៃដល់ស្នាក់នឹងពួកក្រខ្ញុំដល់កាត់ចិច្ចអាសមេតបាត់ដល់មានអីទៀតបងខ្ញុំបានចាប់ណាមានអាសមេតណាចាប់មួយថ្ងៃបងប្រុសអឺបងសម្លាញ់ហ្នឹងសាក់សាក់ភ័យប្រហងពោះញ៉ាំផាត់លើដល់យើងបងឡងហោះញ៉ាំផាត់លើខ្ញុំដល់កាត់បដិសាខ្វណៃមកម្លាញ់ពតិកូខើមែនបងឡងចាំទីមកមានស្នេហ៍នេះពូននេះសិនមកបើគេមកខ្ញុំចាត់ការបដិបើជួយហ្គេមនេះ Let's go អេវាយវាយវាយ Let's go ហ្នឹងហីវាយ Let's go ហ្នឹងបដិយើងចាំយូបដិបើគេនេះ Let's go ពូញ៉ាយពូម៉ាក់បុកនេះដាក់ Let's go ហ្នឹងបដិយើងឆាច់ញ៉ាយពូប៉ាំង Let's go បុកបំអីជូតប៉ាំង Unstoppable ពូបង Happy Happy ពូ Happy Club អូយ Happy ពូដល់ខាងមក Happy បាច់ចោលបដិយើងអរេដល់យើងសំខាន់បានវាយជួយ Let's go ដែរបដិសង្វល់សំខាន់ឲ្យ Let's go អឺវាយហោះវាយហោះអូមកគេផ្លាច់អឺអត់ដល់គេអត់មានផ្លាច់ណាស់ចឹងមកបងឡានជោគជ័យតែភ្លេចមើលប៉ោផងខ្ទេចអស់ហើយបដិយើងអាលីខសលម៉ែអើយបងសម្លាញ់អើយជួយកូនផងអើយឲ្យម្នាយវាយ៉ាងតិចអាលីខសលអា10000ហ្គោលហ្នឹងវាយ៉ាងណានេះយ៉ាងបាញ់តិចបាត់ថ្ងៃទៀតពូអូ my god ពូជុំហ្គេនេះគេរីដុនដាប់មីយ៉ាបាត់គេនេះបាត់បងម៉ាច់រោណាមីយ៉ាបាញ់បាញ់តិចមីយ៉ា8000ហ្គោលមានអីទៀតហ្មងបាត់មីយ៉ាមកហ្នឹង8000ហ្គោលថាវាយចេញនេះចប់ហើយរត់មីយ៉ាអូខេបងចឹងហ្គេនេះខ្ញុំពូចាំងឡើយសិនបើតែការកើបៃគេតទីប្រដៅរបស់ខ្ញុំក្រាប់ទាំងគេបុកក្រោមមកប្រុសជុំហ្គេប៉ុណ្ណេះតើមានអ្នកណាគេធ្វើការទៅ defend ក្រោមទេបងប្រុសក្រាប់ពេលខ្ញុំចាំ defend ខាងលើនេះតែម្ដងប្រដៅខ្ញុំ Let's go អូខេបៃគេហ្នឹងចា defend ប៉ុណ្ណាយើងវ៉ោចាំ Let's go ឆាច់ញាច់ញាច់ញាច់ប្រៅជុំបុកប៉មហ្មងណាខ្ញុំអេនមីនឹងបុកយកហ្មង enemy ខូខៅវិញ enemy បងមិនច្រោនេះបងចាំបាយនេះទៅទៅកន្លែងគេធ្វើការណាមកអឺឆាច់ម៉ែមួយប្រៅព្រះមីញ៉ាមើលម៉ែមីញ៉ាថាម្ដងយើងគេនេះបងចាំតិចរមើលតែមីញ៉ាណាគេនេះแม็กบดแม็กบดแปรอยโอเคบ่มันสิมาฮะบ่ให้พี่ปูให้ลูกโอ้ my god my god my god โอ้ my god my god มียาเราได้ประดับยิงมียาซะชิมติ๊กบ่มียาซะชิมติ๊กมันช่วยมื้อมาบ่ช่วยมื้อมียาอื้อมาเราชิมเปิ้นๆมาโอเคบ่คมบ่คมบ่ผลัดอื้อสําหรับสตาร์ทได้จอลบานอลีซอลจอบซอบครบมีเปียได้ตรึกได้เยเด้บ่เพราะคือจ่ายบอลแต่ม่องโอเคบ่สําหรับจรอน Let's go บ่คลีแลนซ์ซั่นมาก็บ่ได้ป้อมประดับยิงเกดิมาให้บ่ได้ป้อมโอเคบ่ perfect ปูก็บ่ได้ป้อมประดับยิงบ่มียา2ซานติเมตรเอ้ยบ่หมายอะอะไรประดับยิงชิมเด้บ่เพราะชิมก็มาสนานกระខ្ញុំក៏បានសម្លាញ់ក្រៅពីញ៉ាសអានបេតវិញតែអានរបស់គាត់មិនមានឆានដងទេតែខ្ញុំចាប់គាត់វាយពីម្ដងដល់លុយសតដល់ខ្ញុំអូខេបងសម្លាញ់រត់ចឹងចាំតិចទៅមកបងព្រេព្រេត្រីមីញ៉ាមើលទៅខ្ញុំចង់ដាក់កាមមកប្រុសខ្ញុំបងសម្លាញ់រត់ខ្ញុំគេមិនឃើញម៉ែបើដល់បើជំនឿនេះមកនេះអត់មានអានបេតទេអស់ហើយអស់អានបេតហើយនេះអឺមកទៀតសល់ទៀតអានជីមេតទៀតអើយបងសម្លាញ់ណាបណ្ណាយហើយបងណាចប់ញ៉ៃបងចប់ញ៉ៃអានបេតផៃប្រហែល2.32ហ្នឹងអានបេតហ្នឹងមកដែរអូខេបងសម្លាញ់រត់អានបេត32ហ្នឹងត្រូវបើដល់ខ្ញុំអានបេតក៏ប្រហែល32ហ្នឹងបើដល់30វិបើដល់គេនេះ
កដុំឆែបអីបងសម្លាញ់វាយមីយ៉ាដូចវាយស្អីចឹងបងយើងចាក់ស្គីលមួយម៉ែអាល់វេតខើមួយប្រៅដល់ថយប្រយវាយឡាបងខ្ញុំកណាបាញ់ចាញ់បងអើយបងអាមីយ៉ា 10,000 គោបងណាមានអីទៀតពូហៃអូយអាយូគេនេះត្រឹមឆាត់ដល់មីយ៉ាឆាត់ដល់មីយ៉ាបាន400គោដល់យើងលឿនដល់យើងគេនេះណែបងសេរីមួយសេរីមួយនេះវាយឡោដល់យើងគេនេះណែអូយបងឡាញ់ខុំមួយប្រៅចូលមួយឯងខុំវាយដែងវាយខុំវាយដែងគាត់មួយស្មាតសូនបាទជាអស់សក្រោបខុំវាយដែងជិះស្មាតសូនមានអីទៀតពូជិះលោកគាត់លេងភីងមកណាអូខេបងឡាញ់ចូលនមើលអង្គេសិនមកណែលេសគើបងជួយគេណែបងមកខលដល់ហើយគេដល់ជុំគ្នាប្រុសគេដល់ជុំគ្នាពូអត់ទៅដល់យើងជុំគ្នាដាច់ខោដល់យើងគេជុំគ្នាបងឡាញ់អត់វាយទេប្រុសគេនេះពីខលទេមកអូខេបងឡាញ់អត់ស៊ីមកដល់យើងគេនេះណែប្រុសអូខេខុំវាយទៅបងមកយើងទៅពូអូខេបងសម្លាញ់ខ្ញុំនឹងបាញ់គេមួយខាងចាក់ស្គីបហាច់ហាច់ដេញវាយគេម៉ាំងយកបានជាលតែគេបាញ់ទៀតហើយដល់ខាងគេនេះខ្លួនឯងទៅពូឡូក្លឹបអត់ត្រូវខ្ញុំប្រាបាញ់តាមដាច់ខោខ្ញុំដ ாய் បងអើយបងមានក្បាច់នឹងមានដែរបាទតបងចាប់ហើយមានគេនេះម្ល៉េះអត់គាត់អត់សេជុំនោះណាបាទពីសាគាត់អត់សេមកដល់បងគាត់ឆ្លាតបងបាញ់គេបាញ់គេបាញ់គេតែបាញ់គេតែមកប្រុសមួយគេម្ល៉េះអូខេចាំច្រៅយកមកគេជោគជ័យមកហេរ៉ូណាល់ហ្វេរ៉ូតបានទេដល់យើងគេនេះម្ល៉េះមកប្រុសចាក់គេរត់ត្រុយមកដល់យើងខ្លួនមើលបងប្រៅបងមកវាយ៉ាងមិនតិចដល់យើងអឺបាញ់បាញ់បានខ្លួនបានវិញអឺវាអត់ឆ្លាតបងដល់ឲ្យអឺខុំមួយម៉ាំងខុំមួយម៉ាំងស្លាប់ទេទេទេគេបាញ់ម្ល៉េះអូដាក់បខៀលទៀតអើចាប់អានេះមិនថាចាប់មែនទេហ្នឹងអឺ inspire let's go boo shut down មួយពូអូខេបងមាញ់គ្នាមាញ់បងមកជួយនេះគេបាញ់ទេបាញ់ទេលឿនជួយនេះលឿនលីផាន់ហ្នឹងអើយលីផាន់ម៉ាននេះផាន់ម៉ានអូឡាយផាន់ម៉ានលីផាន់ម៉ានឯងមិនស្អាតជួយជួយ let's go boo លោកនេះអឡូមាញ់ចូលអឺបាញ់គេមកញ៉ាំឈួងប៉ាំងទៅពូអឺដាក់មកដល់យើងនេះចាំទៀតទៅញ៉ាំឈួងប៉ាំងអូបាញ់គេទៅបាញ់ទៀតបាញ់ទៀតបាញ់ទៀតសុំទៅដាក់ចោលខ្ញុំបាត់ហើយឯងជួយមួយដាក់ចោលបាទអូខេបងមាញ់ដល់ថយមិនសិនមកដាក់វាយគេម៉ានចូលសិនមកបើដល់បើគេនេះមិនឯងអូខេបងចោលម៉ណាយបងប្រុសគេនេះដណ្ដាំមែនណាអូខេបងខ្ញុំខ្វល់ខ្វាយតែមួយមីយ៉ាហ្នឹងមកមីយ៉ាគាត់កាត់តខ្ញុំមកប្រាប់យើងចឹងបាក់លេងមួយមីយ៉ាបន្តិចក៏ដល់បើយើងអូខេបងសម្លាញ់ច្រើនមួយពេលវាយហាមប្រុសជួយគេមិនឯងបងឌីហ្វេនឡែនអូយបងឲ្យបាន20នាទីមកបងគេនេះតែ20នាទីវាយបានដល់យើង20នាទីវាយបានហើយបងទ្រាំមកបងឡានហ្នឹងបាន3នាទីហើយបងខ្វះ2នាទីទៀតបងប្រុស20នាទីវាយបានហើយបងសម្លាញ់ច្រើនហើយបាន20នាទីសំខាន់មីយ៉ាខាងគេនោះក៏ដើរតែមួយហ្វ្រេនកូអញ្ចឹងខ្ញុំបាក់លេងហ្មងប្រាប់បាក់ចាប់ហ្មងប្រាប់យើងគេនេះមិនឯងអូខេបងសម្លាញ់ប្របាក់ទៅចាប់តែម្ដងប្រាប់យើងប៉ុន្តែបើទៅបើខ្ញុំចាំតឡុកមីយ៉ាពេកអាហ្នឹងវាហានិភ័យខ្ញុំវិញណាចឹងយើងមិនចាំលោកមីយ៉ាបាទយើងវាដូចជាមានអារម្មណ៍ថាហានិភ័យយើងវិញបើយើងចាំលោកមីយ៉ាបាទយើងណាអូខេបងសម្លាញ់ច្រើនយើងពូលេងសិនក៏បានដែរបាទអាយ៉ាស់លបងបងសម្លាញ់មើលសបួលចាំថ្ងៃពូលធ្វើអីយើងវិញបាក់ក្លៀនកោបាទបើជួយនិយាយមិនណែអាយ៉ាគេដាក់មកឲ្យពូអាយ៉ាចាំបាយខាងគេលេសទៅពូអូ my god ពូជានេះដល់ណាប់ដល់អើបងអត់បាយគេបាយគេប្រមកគេបាយគេចូលខ្លួនចូលខ្លួនប្រអត់ដៃយើងមួយមួយបាទអូ my god ពូ my play អូនេះមករយបងមាញ់កាលែនទីកាលែនទីកាលែនទីលុបទៅទៅកាលែនទីអឺឌីហ្វានពីហ្វានឡែនមកទេអូអូកាលែនមកទេគេនាំមីនីមកហីមីនីខាងក្រោមមកបាត់ហីមីនីខាងក្រោមដល់បាត់ហីអើយបងមាញ់ទៅចាញ់គេបាត់ទៅចាញ់គេបងចាញ់គេចាញ់គេបងចាញ់គេទៅបងចាញ់ចាញ់អត់ឈ្នះគេបងនឹងលេងមិនបានឈ្នះគេបាត់មិនយល់អូខេបងសម្លាញ់ច្រូនមិនហើយមានយ៉ា 10,000 ហ្គោលមានយ៉ា 10,000 ហ្គោលបងមាញ់អឺបងអើយបងខ្ញុំពីកន្លែងសារ៉ៃចេះស្អីឬបងមកដល់អាមគួសោះបើខ្ញុំយកមៃស្ប៉ែនមកមួយទៀតមកលោបាត់បាត់របៀងអញ្ចឹងមែនណាបាត់ពិសោតច្រើនដងអត់ចេះរៀងបាត់របៀងខ្ញុំអត់ចេះរៀងបាត់ពិសោតនិយាយទៅបាត់ពិសោតអាឲ្យគេចាំងកលើអាឲ្យគេហ្គូលែនហ្នឹងវាច្រើនដងហើយ